បាទនេះជាវិញ្ញាសាកាត់សេចក្តីមកមុននឹងជួបជាមួយនឹងការបញ្ចេញក្បាច់រាំហើយដដើមកន្លែងបាទសូមអនុញ្ញាតអរគុណជាមួយនឹងអ្នកឧបត្ថម្ភកម្មវិធីទឹកផ្លែឈើ Freshie ផលិតចេញពីទឹកដមផ្លែឈើធម្មជាតិ 100% អាចជួយឲ្យមានសុខភាពល្អរូបរាងស្រស់សង្ហាទឹកប៉មផលិតចេញពីទឹកដមផ្លែប៉មសុទ្ធ 100% ដែលមានរសជាតិផ្អែមឆ្ងាញ់ជាប់ចិត្តពិសាទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាពទឹកផ្លែឈើ Freshie ល្អសម្រាប់អ្នកទឹកផ្លែឈើ Freshie ធម្មជាតិ 100%។ ឥឡូវនេះយើងឈានចូលមកដល់វិញ្ញាសាចាសម្រាប់បានន័យថាបើសិនតែក្រុមណាដែលគាត់ចាញ់បានន័យថាគាត់ត្រឡប់ទៅផ្ទះមុនក្រុមណាដែលឈ្នះបានថានៅបន្តទៀតនៅបន្តដើម្បីយកលុយក្នុងកម្មវិធីយកលុយពីកម្មវិធីណាបាទនោះគឺវគ្គក្រោយនោះគឺអត់មានអីលេងហ្គេមដើម្បីយកលុយតែម្ដងវគ្គនេះគឺសម្រាប់ក្រុមរចនាគឺយើងនៅដដើមធ្វើឲ្យបាន3ពិន្ទុហ្មងបាទនេះអាចឈ្នះគេខាងនោះគេមានឱកាសឈ្នះយើងតែមួយពិន្ទុទៀតគេឈ្នះតែម្ដងត្រូវហើយបាទអញ្ចឹងបានន័យថានៅពេលដែលគេលឺចង្វាក់អីរាំចង្វាក់ហ្នឹងប៉ុន្តែនៅភ្លេងឈប់ភ្លេងឈប់ត្រូវងាកទៅខាងក្រោយដើម្បីយើងមើលថាលេខខាងក្រោយគេចេញលេខអីយើងរត់ឲ្យចូលមកលេខហ្នឹង1 2 3ចាប់ដើមអរគុណលេរាប់បាត់បាទរាប់ឲ្យខ្លាំងបាទយើងរាំភ្លឹតភ្លឹតហ្នឹងយេងាកមើលបាទហាមងាកក្រោយយ៉ា ដូរចង្វាក់ដូរចង្វាក់ណែអឺអឺអឺចិត្តអត់បំរងស្អីដល់នេះចូលបានស្គររងនេះអើលេពីរចនាងាកមើលក្រោយហើយបាទមើលក្រោយ 8ម៉ោង7បានតន់ណា 8ម៉ោង7ដល់ដល់ 15ដល់ហ្នឹង 15តន់ទេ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 រត់ទៀតរត់ទៀតរត់ទៀត 8បូក5អ8បូក7 15 15ដក9បាន6អា6គេជាន់លេខ6ហើយអាគេលេខរត់អី មែនទេមកមិនឃើញលេខនេះលេខ6នេះរត់ទៅ6អញ្ចឹង អូអាគេរត់ដល់មិញនេះបាទឥឡូវនេះគឺបន្ទុកបានទៅខាងក្រុមទី2បាទ ទូបាន1បន្ទុក ឥឡូវតាមលក្ខខណ្ឌរបស់អ្នករៀបចំកម្មវិធីគាត់ផ្លាស់ប្ដូរមកគុណហើយនឹងចែកក៏យកដែរចាគឺថាគាត់អាចចេញ3លេខអញ្ចឹងបូកដកគុណចែកអញ្ចឹងសំខាន់យើងបកកែកណិតផងណាចាចាបាទបើខ្ញុំមករឿង តយើងលះបងប្អូនដែលអញ្ជើញមកទស្សនាជួយប្រាប់ផងចាបើគេឲ្យលុយយើងបកកែបើថាសងគេវិញអត់សូវហ្មងលេខដកទៅទៅបាទ ដកអត់សូវចេញ បាទលេខបូក តើឡើយទៅទៀតតើយើងអត់សូវសងគេបាទអញ្ចឹងឥឡូវ4 5ចាញ់យើងប្រហែលបានមួយបន្ទុកទៀតស្មើគ្នា អូខេ វគ្គក្រោយកាត់សេចក្តី ត្រៀម1 2 3 យើងដៃគូយើងនឹងយើងលុញយើងហើយអចិត្តចិត្តចិត្តហាមគេក្រោយណាដល់ណាយបង គ្នាចិនទំពូក្របីព្រឹកព្រៀងគ្នាចិននឹងគាត់ជួប្រដិនអត់ទូ លេខ លេត្រៀម អមួយកូន8ដល់ចែកទៅមួយកូន8ចែកទៅ 12 12ចែកទៅ12ចែកទៅ នេះនេះនេះ 6គុណ12មែន6ពីដង12 12ចែក3 12ចែក3 4 អឺចែមិញលេខ4ខ្ញុំ2នាក់ឈរបាត់ឈឹងគាត់រត់រត់លេខ4 ចាំមកលេខ4អត់ឃើញ អត់ទេពេលហ្នឹងគឺថាអារម្មណ៍ក្រុមគាត់នោះ អត់មានបានគិតទេបងបងប្អូនប្រាប់តា ចា អញ្ចឹងអារម្មណ៍គាត់រៀងច្បោកច្បល់ជាងក្រុមខាងនេះ ចា ក្រុមនេះមូលជាងឥឡូវ សល់មួយទៀតចា សល់មួយទៀតក៏ប៉ុន្តែដូចជាអស់ឱកាសប៉ុន្តែត្រូវតែយកព្រោះតែបន្ទុកឲ្យគុណលុយដែរពេលយើងចាប់ណាត្រូវហើយមួយបន្ទុកដូចជា10000 20000អញ្ចឹងដែរណាអញ្ចឹងពីរនាក់អាច40រៀលដែរបើយើងចាញ់បន្ទុកហ្នឹងកាត់40វិញហ្នឹងត្រូវតែប្រឹងណាព្រោះតម្លៃខ្លួនវាបូកតាមបន្ទុកដែរ ចាតឥឡូវត្រៀម មកទៀត តា1 2 3ចាប់ដើម អេឆ្លាស់ឆ្លាស់ហ៎ឆ្លាស់អស់វិញហ៎មិន អញ្ចឹង ណាស់ណាស់ណាស់ឆ្លាស់នេះអចាប់ដើមរាប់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 បានល្អបានទុក It's getting hot in here. Shorty taking off her clothes. Shake what your mama gave you. Make me holler, whoa. ស្នេហ៍ហ្មងពីក្រោយបងស្នេហ៍នេះ អឺចាច់ឡើយចាច់ឡើយអឺដល់ច្បាស់ដល់ច្បាស់ដល់ 서러운 인간적인 여자 커피 한 잔에 여유를 아는 품격 있는 여자 밤이 오면 심장이 뜨거워지는 여자 그런 반전 있는 여자 ដល់ហើយដល់ហើយដល់6លេខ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 6 អុយបារាបណ្ណាទៅបុកអរចនាយកមក ចាំពី 5ឯនោះនេះលេខ6នោះผมជន់ លេខ4លេខ4 លេខ នេះលេខប៉ុន្មានអលេខ6ហ្នឹងហ៎ ហើយហើយ អត់តាន់ ណែកវៃ អឺបារាបណ្ណាមកបុកគេមិញរបូតអស់ពីបន្ទុបាទកាត់ពីបន្ទុអរចនាកាលមើលបារាបណ្ណាដឹងថាទៅអត់តន់ទៅបុកយកលេងហ្នឹងមិញហ្នឹង ចាអបអសាទរ បាទអឺអ្នកដែលចូលបានអឺកន្លងលេខ4មុនគឺលេខនីរចនាក៏ប៉ុន្តែធ្វើម៉េចលេខ6កន្លងលេខ4គាត់ប្រហែលឆ្នាំដែរគាត់បាន5បន្ទុកហើយក្រុមទី1បាន6បន្ទុក ចា អញ្ចឹងអ្នកដែលឈានទៅវគ្គបន្តគឺក្រុមរបស់ម៉ារ៉ាវ៉ាណានិង Kelly ចា បាទ ឥឡូវនេះ សួរទៅខាងរចនាហើយនិងបណ្លោអីទៅណា រចនាមានអ្វីនិយាយទៅកាន់ប្រិយមិត្ត ប្រកាត់នេះណាបាទស្ដាយដែរបាទអត់មានទេអារម្មណ៍ចង់ក្រោយបាទសូមជ័យ ក៏ច្រើនជូនពរដល់ទូនិកជននិង បាទ ជូនពរដល់ស្ថានីយ៍ទូទៅ បាទ My TV បាទបាទ និង អរគុណបាទអរគុណ អរគុណច្រើនចា អរគុណបានចូលរួមណាបាទ បណ្លោ រចនា ចាខ្ញុំសូមអរគុណហើយនេះជាលើកទី1សម្រាប់កម្មវិធីហាម បាទហាមសើចបាទ ចង់ជម្រាបជូនថាដល់សិល្បៈក្រោយក្រោយត្រូវតែឆ្លាតបន្តិចព្រោះអីកម្មវិធី កុំឲ្យ កម្មវិធីនេះព្រោះអីផ្លាស់ប្ដូរលឿនមែនតើហើយក៏ចង់និយាយថាចង់បង្រៀនយើងឲ្យធ្វើអ្វីឲ្យយើងមានការរហ័សហើយកាន់តែពិសេសហ្នឹងគឺធ្វើមិនអីគេសើច ចាកម្ម ហើយយើងទាំងពីរនាក់តាមពិតត្រូវបានបន្ទូប៉ុន្តែមកពីអារម្មណ៍ខុសគ្នា បាទអរគុណបាទការពិតសម្រាប់អ្នកទាំងពីរក្រុមគឺថាបន្ទុប្រហែលសមត្ថភាពដូចគ្នាគាត់ថាយើងមានការផ្លាស់ប្ដូរអញ្ចឹងអារម្មណ៍យើងដូចខ្ញុំមកនិយាយមុនអញ្ចឹងថាមានការតឹងតែងជាងក្រុមទី2ក្រុមទី1ព្រោះថាក្រុមទី1គេត្រូវការ1បន្ទុកឯងយើងត្រូវការ13បន្ទុក ចា បាទក៏ប៉ុន្តែវគ្គក្រោយយើងដណ្ដើមរង្វាន់មកប្រកាសថាគាត់ឈ្នះទាំងអស់ហើយ ចា បាទអរគុណសម្រាប់លោកបន្លូនិងរចនាអរគុណណាយូលីបាទ អរគុណច្រើនចា ជួបគ្នានៅវគ្គក្រោយបាទ។